មគុំធេរានុធរៈគ្រប់ព្រះអង្គអានពុញ្ញញោមទាំងអស់គ្នាតែមករយៈពេលក្រោយនេះយើងដឹងទាំងអស់គ្នាថាមានណាមានរោគដែលវាឆ្លងបើវារដាមកដល់ស្រុកចិត្តខាងមកស្រុកយើងអីចឹងទៅបើខ្ញុំកាលថាពីលើកយកពីក្នុងពុទ្ធសាសនានិយាយពីមូលហេតុដែលនាំឲ្យមានរោគហ្នឹងវាមាន4មួយលោកហៅថាអាហារសមុដ្ឋានកើតពីចំណីអាហាររោគហ្នឹងហូបរបស់កខ្វក់មិនស្អាតបន្លែមានជាតិគីមីអីចឹងទៅឬក៏ចំណីអាហារហ្នឹងមិនបានចំអិនល្អទៅក៏វាជាហេតុនាំឲ្យមានមេរោគដែរមេរោគច្រើនទៀតផងទាំងស្រុកគេទាំងស្រុកយើងហ្នឹងនឹងក្នុងធម៌លោកហៅអាហារសមុដ្ឋានរោគកើតពីចំណីអាហារអញ្ចឹងបានទៅប្រយ័ត្នប្រយែងសម្អាតឲ្យបានស្អាតបើក្នុងធម៌ព្រះមិនឲ្យលោកឆាន់សាច់ឆៅទេពីព្រោះវាអាចមានមេរោគតើចំអិនឲ្យឆ្អិនល្អឲ្យសាច់មួយចំនួនក៏ព្រះហាមដែរដូចថាសាច់ពោះសាច់ឆ្កែសាច់ដំរីសាច់អីហ្នឹងលោកហាមវាអាចមានមេរោគផ្ទុកនៅនឹងផងហើយក៏ជាពីដើមដូចសត្វដំរីអីជាយានជំនិះរបស់ព្រះជាអញ្ចឹងទី1រោគកើតពីអាហារទី2លោកហៅឧតុសមុដ្ឋានរោគកើតពីកាសធាតុបរិស្ថានជុំវិញមិនល្អឧទាហរណ៍ដូចជាផ្សែងម៉ូតូឡានយើងហាត់រាល់ថ្ងៃទៅក៏វានាំឲ្យឈឺដែរឬក៏ហុយដីពេកឬក៏អ្នកខ្លះនៅកន្លែងខ្វះអុកស៊ីហ្សែនណានៅក្នុងកន្ទប់ដែលបិទជិតឈឹងអត់បានមានខ្យល់អាកាសត្រឹមត្រូវអត់មានពន្លឺអីត្រឹមត្រូវនឹងឆាប់ stress ឆាប់មួម៉ៅហើយឆាប់ឈឺឈឺឈឺច្រើនអ្នកដែលនៅកន្លែងអត់សូវល្អក្លិនមិនល្អមិនបានបោសសម្អាតឬក៏អ្នកខ្លះតាមក្បួនពេទ្យតែកណែឧទោសវាដីហុយយើងបោសបោសឲ្យអត់បានពាក់ម៉ាស់សម្បែផ្ទះយើងហ្នឹងហុយមកយូរយូរទៅក៏កើតជំងឺសួតជំងឺពុំកហើយនឹងឆាប់ឈឺ stress មាន stress ឆាប់ stress មានវិបត្តិដែរអាបយាកាសដែលយើងនេះចូលនឹងមួយទៀតជំងឺកើតពីផ្លូវចិត្តលោកហៅថាចិត្តសមុដ្ឋានយើងភ័យយើងព្រួយយើងបារម្ភយើងមួម៉ៅពេកយើងតុកសិចពេកពិបាកចិត្តពេកហ្នឹងអាហ្នឹងនាំឲ្យឆាប់ទទួលជំងឺងាយណា immune system យើងខ្សោយតែកាលណាចិត្តយើងមិនសូវរឹងប៉ឹងអញ្ចឹងវាជំងឺនឹងងាយនឹងចូលពីព្រោះអានឹងវាមានដៃគូវានៅខាងក្នុងអាជំងឺខាងក្រៅហើយជំងឺខាងក្នុងបើយើងមានប្រព័ន្ធការពាររាងកាយរឹងប៉ឹងសុខភាពយើងល្អញ៉ាំធំត្រូវគេងបានគ្រប់គ្រាន់ហើយយើងមិនព្រួយបារម្ភហួសហេតុពេកអានឹងជំងឺវាងាយចូលយើងផ្ដេសផ្ដាសតែនៅឧទាហរណ៍ទៅបើយើងញ៉ាំគុំសូវបានធំត្រូវគេងអត់សូវគ្រប់គ្រាន់ហើយយើងព្រួយទៀតអានឹងជំងឺងាយនឹងចូលវាយលុកចូលយើងខ្ញុំក៏មកពីស្ដាប់អ្នកគ្រូពេទ្យប្រឹកមិញនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រហ្នឹងគាត់មានប្រសាសន៍គាត់ត្រូវជាមួយនឹងពុទ្ធសាសនាអញ្ចឹងក្នុងហេតុទី3ដែលនាំឲ្យឈឺហ្នឹងគឺចិត្តសមុដ្ឋានចិត្តហ្នឹងវាមួម៉ៅវា stress វាស្មុគវាស្មាញឬក៏ភ័យព្រួយបារម្ភហួសហេតុពេកហ្នឹង
ខ្ញុំកណាថាភាពឃើញមករយៈពេលនេះបងប្អូនយើងព្រួយបារម្ភច្រើនរឿងជំងឺហ្នឹងយើងត្រូវព្រួយបារម្ភអញ្ចឹងហើយប៉ុន្តែបើយើងត្រូវតាមដានព័ត៌មានពីប្រភពដែលច្បាស់លាស់កុំឲ្យចេះតែមើលឃើញជឿគេប្រឆោតឲ្យចូលទៅមើល website គេដើម្បីបានលុយគឺយើងចេះតែទៅមើលអត់មានប្រភពច្បាស់លាស់ហោះគេបង្អើលឲ្យទៅចេះចឹងទៅព្រੂទៅមិនមែនថាមិនឲ្យមើលមិនឲ្យតាមដានទេប៉ុន្តែឲ្យយើងមានប្រភពច្បាស់លាស់ផងយើងជឿទុកចិត្តបានទេដូចជាបោះក្រសួងសុខាភិបាលអ្នកជំនាញពេទ្យត្រឹមត្រូវឬក៏គ្រាន់តែវាផុសអាត្មាក៏សុំចិត្តដែរអ្នកបងប្អូនអ្នកដែលចង់បានចំណាប់អារម្មណ៍ហ្នឹងបើឧទាហរណ៍ថាមិនច្បាស់មិនលាស់មិនប្រកបមិនបជាទេកុំបង្ហោះកុំនាំគ្នាបង្អើលពីព្រោះវាធ្វើឲ្យខូចស្មារតីរបស់ប្រជាជនជាពិសេសបងប្អូនយើងដែលមិនបានរៀនសូត្រអីចេះដឹងច្រើនឃើញចេះតែ share ចេះតែ comment ចេះតែ like ទៅហើយអាព័ត៌មានមិនច្បាស់លាស់ហ្នឹងវា spread out វាងាយនឹងរុញទៅដល់គ្នាដល់អញ្ចឹងវានាំឲ្យប៉ះពាល់ស្ទេអារម្មណ៍របស់គ្នាអ្នកដែលមិនបានពិចារណាធម្មតានឹងយើងគួរតែមានសិលធម៌ដែរសម្រាប់អ្នកធ្វើហើយបើមិនចឹងទេវាខូចធ្វើឲ្យវិវក់វល់វល់ខូចស្ទេអារម្មណ៍ប្រជាជនជាបាបជាអកុសលផងទៅហើយជួនកាលយើងសៀហ្នឹងគ្មានបំណងអីទេប៉ុន្តែបំណងល្អប៉ុន្តែតែជាលទ្ធផលមិនល្អដោយសារយើងមើលដូចក្នុងករណីប្អូនស្រីមួយដែលដួលសន្លប់នៅប៉ោយប៉ែតក្នុងកាស៊ីណូនាងនេះផ្អើលចង់ងាប់ចង់រស់ថាកើតជំងឺទៅដល់ពេលហើយនាងថាខ្វះជាតិស្ករឲ្យតាំងពីយូរមកហើយហើយអាហ្នឹងដែលវាបំពុលអាហ្នឹងគួរតែយើងប្រយ័ត្នប្រយែងហើយយើងអ្នកមើលហ្នឹងអាត្មាសនុំពោកុំឲ្យចេះតែឃើញហើយចេះតែជឿហើយចេះតែ like ចេះតែ share ចេះតែ comment ពីព្រោះ Facebook នេះឲ្យតាមានអ្នកដែល react ទៅច្រើនថា like share comment អីច្រើនវារុញទៅបើដល់រុញទៅវាទៅហ่ะហើយជួនកាលខុសទៅទេចឹងទៅអីស្អីយើងប្រភពនឹងមិនច្បាស់លាស់ហើយជួនកាលស្មានជួនកាលកាត់យល់ចឹងទៅអាហ្នឹងជាគ្រោះថ្នាក់ដែរហើយខ្ញុំកណាថាភាពឃើញញាតិញោមមានដូចថាភ័យតក់ slot ហ្នឹងក៏ចូលរួមអាណិតក៏ដែរប៉ុន្តែពេលវាយើងភ័យតក់ slot ពេកទៅយើងចេះតែជឿតែប្រទេសតែប្រដាសទៅវិញมันមានប្រភពឲ្យបានច្បាស់លាស់ថាតើវាសមហេតុផលទេក្រសួងឬក៏ស្ថាប័នខ្ញុំកណាថាភាពតែងតែមើលតាមដានព័ត៌មាននៅតាមបានក្រសួងសុខាភិបាលក្តីខាងបរទេសដូចជាBBC, CNN, ទូទួសង្ហបុរីទូទួកូរ៉េអីចឹងក៏ចេះតែតាមដានមើលឬអត្ថបទផ្សារព័ត៌មានអន្តរជាតិផ្សេងផ្សេងហ្នឹងហើយទៀងផ្ទាត់មើលថាវាសមមិនសមហើយដល់ពេលយើងអត់បានទៀងផ្ទាត់ជួនកាលយើងចេះតែឃើញចេះតែវាបង្កើតអាភ័យតក់ស្លុតនៅក្នុងចិត្តនឹងធ្វើឲ្យមានបញ្ហារោគកាន់តែថែមទៀតនៅក្នុងធម៌លោកហៅចិត្តសមុដ្ឋានរោគកើតអំពីចិត្តនឹងចិត្តមួម៉ៅចិត្តភ័យចិត្តតក់ស្លុតព្រួយបារម្ភច្រើនឈឺបន្តិចទៅអូអញតិចកើតជំងឺនឹងតែអានឹងវានាំឲ្យជំងឺនឹងវាជន់យើងថែមទៀតហើយអញ្ចឹងសូមបងប្អូនអ្នកផុសខ្លួនឯងនឹងក៏ប្រយ័ត្នប្រយែងកុំឲ្យចេះតែស្មានហើយផុសវានាំឲ្យប៉ះពាល់ស្ទេអារម្មណ៍ដល់អ្នកដតីសម័យនេះវាលឿនណាស់ហើយយើងអ្នក like share comment នឹងកុំចេះតែជឿឃើញភ្លាមហើយជឿ
មានចន្តមយៈបញ្ញាបញ្ញាគិតនឹងឲ្យបានច្រើនផងតើវាសមឯខ្ទឹមនឹងវាការពារជំងឺនឹងបានឯងវាមានអ្នកណា proof បានន័យថាបញ្ជាក់ថាវាអញ្ចឹងឯងមានអ្នកលោកគ្រូពេទ្យឯណាឬក៏ក្រសួងឯណាចេញមកស្ថាប័នធំធំ WHO អង្គការសុខភាពពិភពលោកមានគេនិយាយអញ្ចឹងឯងឬក៏ចចាមអារាមអានឹងវាសម្រាប់ទឹកចិត្តមនុស្សគួរឲ្យអនិច្ចាណានៅពេលដែលយើងអត់បានគិតពិចារណាសម្រាប់អ្នកផុសគិតពីបានប្រយោជន៍ខ្លួនឯងទៅវានាំឲ្យប៉ះពាល់ស្ទះអារម្មណ៍ឬក៏អ្នកខ្លះផុសគ្មានបំណងចង់បានអីទេប៉ុន្តែអាព័ត៌មាននឹងមិនច្បាស់លាស់ក៏ចេះតែដាក់ទៅដែរវានាំឲ្យគ្រោះថ្នាក់ដល់ទឹកចិត្តអ្នកមើលទាំងអស់គ្នានឹងចឹងយើងប្រយ័ត្នប្រយែងសម្រាប់អ្នកមើលអ្នកនេះនឹងក៏ត្រូវប្រយ័ត្នប្រយែងពិចារណាផងដែរកុំឲ្យចេះតាជឿកុំឲ្យចេះតាឃើញឲ្យត្រូវហើយហើយវាមានអ្នកដែលឱកាសនិយមនឹងគឺថាធ្វើម៉េចទៅសេម៉េចឲ្យតែមនុស្សនឹងជក់ចង់តែទៅជឿទៅអានេះគេហៅមីសភាសាអង់គ្លេស misleading វានាំឲ្យគេយល់ខុសហើយទៅសេទៅវាមានបញ្ហាប៉ះពាល់ផ្លូវចិត្តបាបកម្មបាបកម្មធ្ងន់ណាស់សម្រាប់អ្នកដែលធ្វើដូចថាដើម្បីតែផលប្រយោជន៍ឲ្យគេភ័យតក់ slot ហ្នឹងណាអញ្ចឹងប្រយ័ត្នប្រយែងចេតនាដើម្បីកុំឲ្យវាបំពុលទៅវិញយើងកំពុងតែមានទុកទាំងអស់គ្នាអញ្ចឹងយើងជួយវិញកុំឲ្យដូចថាទៅជាចង់គេងចំណេញទៅលើសេចក្តីទុកអ្នកដតីនឹងមិនត្រូវទេបើថាចង់ផ្សាយយើងផ្សាយព័ត៌មានឲ្យត្រឹមត្រូវឲ្យពិតប្រកបមានប្រភពច្បាស់លាស់ទៅកុំគ្រាន់តែចង់បាន like share comment ចង់បានឲ្យគេចូលមើល page ឬក៏បផ្សាយខ្លួនឯងនឹងបើវាជាព័ត៌មានត្រូវមិនជាអីទេប៉ុន្តែបើវាជាព័ត៌មានខុសវាធ្វើឲ្យខូចខួរក្បាលមនុស្សហើយបាបណាធ្វើឲ្យខូចខួរក្បាលមនុស្សនឹងបាបធ្ងន់ណាយើងបានផលប្រយោជន៍តិចតួចប៉ុន្តែធ្វើឲ្យបកឲ្យមានវឹកវរក្នុងផ្លូវចិត្តនេះធ្ងន់ជាងអាវ័យគេម្ដាយមួយជើងធាក់គេមួយជើងទៀតណាអញ្ចឹងខ្ញុំគិតថាវាសរុបមកវិញឯងអាចជំងឺឆ្លងហ្នឹងអាចឆ្លងតាមផ្លូវកាយហ្នឹងវាម្យ៉ាងឯងប៉ុន្តែអាចជំងឺឆ្លងតាមប្រព័ន្ធសង្គមនេះអាហ្នឹងខ្លាំងហ្មងលឿនជាងអាចជំងឺឆ្លងបដាសាយនឹងទៅទៀតធ្វើឲ្យមនុស្សដេកមិនលក់បោកមិនហើយបបាក់ចិត្តព្រួយបារម្ភទៅមិននិយាយសោះមិនមែនបានន័យថាមិនឲ្យយកចិត្តទុកដាក់មិនឲ្យព្រួយបារម្ភទេប៉ុន្តែឲ្យវាមានបន្តឋានមានប្រភពច្បាស់លាស់មកថាធ្វើអញ្ចែដើម្បីការពារហ្នឹងហើយវាមានប្រមាណអ្នកហ្នឹងឲ្យវាច្បាស់លាស់ថាឆ្លងហ្នឹងកុំឲ្យយើងស្មានណាដល់ពេលឲ្យយើងចេះជាងអ្នកជំនាញការហ្នឹងអានោះវាកើតរឿងមិនស្រួលច្បុកច្បល់ចលាចលហើយចឹងខ្ញុំកណាគាត់ទៅជាការสนับสนุนទេឥឡូវខ្ញុំថាភាពសរុបបញ្ចប់ចុះហេតុដែលនាំឲ្យឈឺទី1អាហារសមុទ្ឋានរោគកើតពីអាហារអ្នកខ្លះហូបក្រក់ណាស់ហូបសាច់ឆៅស្អីស្អីស្អីចឹងទៅអានឹងសັດធាតអីនឹងវានាំឲ្យប៉ះពាល់ដល់ខ្លួនឯងនាំរោគចូលចឹងបានពុតលោកហាមពិខុសង្ឃមិនឲ្យឆាន់សាច់ឆៅមិនឲ្យឆាន់សាច់ពោះសាច់អីសាច់អីទាំងអស់ហ្នឹងពោះវាមានមេរោគសាច់សណក់ស្កែអីចឹងទៅលោកហាមអានឹងអាហារសមុទ្ឋានរោគកើតអំពីអាហារទី2ឧតុសមុទ្ឋានរោគកើតអំពីបរិយាកាសជុំវិញដូចថាមានហុយមានផ្សែងអីច្រើនឬក៏ក
កកក្រដាស់អីហ្នឹងណាថាយើងមានវិធីសាស្ត្រការពារអីពាក់ម៉ាស់អីនៅពេលអ្នកដែលមានជំងឺហ្នឹងពាក់ម៉ាស់អីទៅដើម្បីកុំឲ្យឆ្លងគេហ្នឹងទី3ចិត្តសមុដ្ឋានរោគកើតពីចិត្តអភ័យអតអស្លុតអមួម៉ៅប្របាក់ចិត្ត stress ដេកមិនលក់ហ្នឹងអាហ្នឹងក៏នាំឲ្យរោគហ្នឹងជិះជាន់យើងហើយងាយឆ្លងណាខ្ញុំកណាសុខភាពស្ដាប់គាត់អ្នកគ្រូពេទ្យនិយាយពួកមិញហ្នឹងចូលទៅជឿគាត់ថាប្រឹងហូបអាហារឲ្យមានកម្លាំងហូបអាហារមានជីវជាតិគេងឲ្យបានគ្រប់គ្រាន់សម្រាប់ឲ្យបានត្រឹមត្រូវញ៉ាំទឹកឲ្យបានច្រើនអាសាលាងដៃឲ្យបានញឹកញាប់ឬក៏លាងអាកុលហ្នឹងឲ្យបានញឹកញាប់ទៅអាហ្នឹងយើងវាក្លីនណាយើងវាស្អាតយើងមានកម្លាំងចិត្តយើងរឹងប៉ឹងអាមេរោគហ្នឹងក៏វាមិនងាយចូលយើងដែរហើយតែយើងព្រួយបារម្ភមួម៉ៅតុកស៊ិចពិបាកចិត្តភ័យខ្លាំងហួសហេតុពេកចេះតែច្បូកច្បល់ទៅគេមិនលក់ញ៉ាំក៏មិនសូវឆ្ងាញ់ដេកក៏មិនសូវបានអាហ្នឹងទៅហើយឈឺអីបន្តិចទួចអូយអញទៅហើយមើលទៅអាហ្នឹងវានាំឲ្យមេរោគហ្នឹងវាងាយនឹងឆ្លងចុះអាមេរោគមិនបាច់តាមអាមេរោគកូវីដហ្នឹងទេមេរោគផ្សេងឲ្យតែចិត្តយើងភ័យព្រួយបារម្ភពិបាកចិត្តច្រើនវាមានកម្លាំងវាមានពួកម៉ាក់បងប្អូនជំនូនមួយវាថាអាពិបាកចិត្តហើយនឹងមេរោគហ្នឹងវាត្រូវគ្នាណាអាហ្នឹងហើយនឹងមូលហេតុដែលនាំឲ្យកើតរោគមួយទៀតដែរគឺកម្មសមុដ្ឋានអីយើងមានកម្មមកអាហ្នឹងហួសអាចថាហួសពីការគិតរបស់បងប្អូនយើងខ្លះអ្នកខ្លះធ្លាប់វាយតតធៈធ្វើបាបគេមកជាតិនឹងមកឈឺច្រើនចឹងតែអ្នកខ្លះជួយមើលថែម៉ែឪជួយព្យាបាលអ្នកដតីមកមើលជួយទំនុកម្រងអ្នកជំងឺទៅគេអន្សំបុណ្យហ្នឹងមកជាតិនឹងទៅមិនសូវឈឺទេកើតក្នុងពោះម៉ែតែមួយក៏ដោយមួយអោពោះចូលពេទ្យរហូតមួយទៀតដើរហាំងហើយយ៉ាងដែរអានឹងដោយសាបុណ្យដែលមានអន្សំមកហ្នឹងហើយប៉ិនអាផ្លូវចិត្តហ្នឹងក៏វាមានអតិពលលើផ្លូវកាយច្រើនដែរពុទ្ធក៏ព្រះអង្គសំដែងអំពីអង្គរបស់អ្នកឈឺអង្គអ្នកឈឺឈឺកាន់តែខ្លាំងអង្គអ្នកឈឺមួយទៀតឈឺហើយឆាប់ជាវិញអង្គអ្នកឈឺឈឺកាន់តែខ្លាំងហ្នឹងចេះតែភ័យចេះតែព្រួយចេះតែបារម្ភចេះតែលាក់ជំងឺមិនហ៊ានទ្រាំនឹងថ្នាំអីអីទេចេះតែលាក់អីអីចេះតែភ័យព្រួយទៅអាហ្នឹងធ្វើឲ្យឈឺកាន់តែឈឺទៅយើងអត់បង្ហាញអត់ស្មោះត្រង់ហើយចិត្តយើងវាមួម៉ៅមិនចេះធ្វើខ្លួនឲ្យសប្បាយអញ្ចឹងបានហេតុដែលនាំឲ្យឆាប់ជានោះគឺថាអ្នកនឹងចេះធ្វើខ្លួនឲ្យសុបាយហើយអ្នកនឹងទ្រាំនឹងថ្នាំហើយអ្នកនឹងបើកបង្ហាញជំងឺនឹងតែខ្ញុំវាអញ្ចេះមិនលាក់មិនបាំងមិនខ្មាស់ហេអានឹងព្រះអង្គសំដែងនៅក្នុងអង្គរបស់អ្នកឈឺមួយឆាប់ស្លាប់អ្នកឈឺមួយឆាប់ជាតាក់ទងនឹងផ្លូវកាយផងតាក់ទងនឹងផ្លូវចិត្តផងអញ្ចឹងអាត្មាសនុពោឲ្យបងប្អូនទាំងអស់គ្នាមិននិយាយអីច្រើនទៀតទេថាមុននឹងមើល Facebook នឹងមុននឹងមើលមុននឹង comment មុននឹង share មុននឹងចែករំលែកនឹងសូមពិចារណាឲ្យបានច្បាស់លាស់ថាវាមានប្រភពមានអីត្រឹមត្រូវកុំឲ្យតែឃើញហើយចេះតែជឿយើងប្រើគូក្បាលយើងគិតមើលឲ្យមានប្រភពអីមកពីណាក្រសួងអីត្រឹមត្រូវអីទេឬក៏អ្នកនេះចេះតែទាញចង់បានប្រយោជន៍ពីយើងហើយយើងយូរយូរខ្លាយទៅជាអ្នកបំរើរបស់ Facebook រាល់ថ្ងៃនឹងយើងដើមរហូតទៅហើយ Facebook វាបានលុយពីយើងហើយណាហើយយើងអត់បានពិចារណាយើងចាញ់បោកព័ត៌មានហ្នឹងនិយាយចឹងមិនសាសម៉េចវិញមិនមែនហាមឃាត់មិនឲ្យយើងមើលព័ត៌មានប៉ុន្តែត្រឡប់មួយទៀតដែរស្មារតីសនុំពោសាថ្មីចំពោះបងប្អូនដែលផុសព័ត៌មានជាលក្ខណៈឯកជនផ្ទាល់ក្តីផុសនៅក្នុង website ដើម្បីឲ្យគេចូលទៅមើលក្តីហ្នឹងសូមឲ្យចេះមានភាពខ្មាស់អៀនហិរិអតបៈកុំឲ្យគាត់តែចង់បានប្រយោជន៍ហើយធ្វើឲ្យគេកើតភ័យព្រួយបារម្ភកើតទុកដោយសារព័ត៌មានដែលយើងស្មានឬក៏ព័ត៌មាននឹងបំផ្លើសឬទៀតក៏មានដែរហើយវាធ្វើឲ្យយើងវឹកវរហើយយើងមានទោសមានបាបទៀតនៅក្នុងច្បាប់រដ្ឋក៏មានទោសដែរអាហ្នឹងនៅក្នុងធម៌ក៏មានបាបដែរអាហ្នឹងសូមប្រយ័ត្នប្រយែងទាំងអស់គ្នាបើព័ត៌មាននឹងវាមិនច្បាស់លាស់ទេកុំចេះតែចែកម្លែកបន្តទៅវាធ្វើឲ្យ
នាំរឿងរាវនឹងកាន់តែវែងឆ្ងាយហើយហ្នឹងហើយខ្ញុំកណាថាភាពចូលប៉ុនចូលរួមប៉ុណ្ណឹងឯងសាថ្មីវិញគ្រាន់តែចង់ឲ្យបងប្អូនទាំងអស់គ្នារក្សាសុខភាពផ្លូវកាយញ៉ាំអីធំត្រូវគេបានស្រួលបួលលាងដៃលាងអីបានល្អអាសាលាងដៃហើយញ៉ាំអីនឹងឲ្យប្រយ័ត្នប្រយែងឬយករបស់ណាដែលមានប្រយោជន៍ដល់សុខភាពហើយយើងតាមដានព័ត៌មានដែលមានប្រភពច្បាស់លាស់ដើម្បីកុំឲ្យវាប៉ះពាល់ដល់សតិអារម្មណ៍យើងអ្នកមើលយ៉ាងប្រយ័ត្នប្រយែងក្នុងការយករឿងមកទុកក្នុងគូក្បាលយើងហើយធម្មតាទេជីវិតវាមានទុកចឹងហើយវាមានសោកវាមានទុកវាមានជួបវាមានព្រាត់វាមានជាវាមានឈឺវាមានរឿងល្អវាមានរឿងអាក្រក់អញ្ចឹងដោះស្រាយទៅមុខទៀតអាហ្នឹងយើងធ្វើម៉េចមានជីវិតមានទុកចឹងហើយតាំងអាត្មាតាំងគេវាមានរឿងដូចគ្នាសោកចម្រើនទាំងអស់គ្នា